នគរបាលក្រុងប៉ោយប៉ែតបានចុះណែនាំពីភ្លើងសញ្ញាចរាចរណ៍ឧបត្ថម្ភធំដោយក្រោនស៊ីហ្វូដក្រោនស៊ីហ្វូដនៅនឹកអាឡៃជួបគ្នាជាថ្មីនៅប៉ុន្មានថ្ងៃខាងមុខនេះអាហារគ្រឿងសមុទ្រស្រស់ស្រស់មានរសជាតិឈ្ងុយឆ្ងាញ់ការធ្វើដំណើរលើដងផ្លូវត្រូវប្រយ័ត្នគ្រប់ពេលករណីគ្រោះថ្នាក់ចរាចរណ៍កើតមានរាល់ថ្ងៃមិនដែលលួសសោះឡើយអញ្ចឹងហើយទើបរសៀលថ្ងៃទី18តុលាម្សិលមិញកម្លាំងនគរបាលចរាចរណ៍ក្រុងប៉ោយប៉ែតបានចុះផ្សព្វផ្សាយអប់រំដល់អ្នកបើកបរយានយន្តគ្រប់ប្រភេទឲ្យមានការយកចិត្តទុកដាក់និងស្គាល់ជាក់លាក់ពីពណ៌នៃភ្លើងសញ្ញាចរាចរណ៍ភ្លើងបៃតងអនុញ្ញាតឲ្យធ្វើដំណើរជាធម្មតាភ្លើងលឿងប្រាប់ឲ្យត្រៀមជន់ហ្វ្រាំងឈប់បើជ្រុលដល់ហួសគំនូសឈប់ក៏បន្តដំណើរឲ្យផុតចោះតែប្រយ័ត្នផងភ្លើងក្រហមឈប់ជាដាច់ខាតទួផ្លូវស្ងាត់ក៏ដោយហើយត្រូវឈប់មុនដល់គំនូសត្រង់ត្រង់បណ្ដោយផ្លូវនោះព្រោះនេះជាផ្លូវរបស់ថ្មើរជើងភ្លើងក្រហមពេលខ្លះយើងអាចបត់ស្ដាំបានបើផ្លូវទំនេរមិនមានភ្លើងព្រួញហាមឃាត់តែត្រូវចេញដោយសន្សឹមសន្សឹមខ្ញុំបាទរំចង់មករាព័ត៌មានថ្មីៗប្រចាំថ្ងៃពីផ្កាយញូ